ខ្ញុំឈ្មោះខៀវកណាលជាគ្រូរបាំស្ម័គ្រចិត្តពីទូចចិត្តមើលគេរំហើយយើងសម័យថាបើសិនជាថ្ងៃណាមួយយើងបានស្អាតក្អៅនឹងដូចគេយើងនឹងស្អាតដូចគេអញ្ចឹងតែដែលខ្ញុំចាប់ដើមហាត់របាំប្រពៃនេះដំបូងគឺប៉ាខ្ញុំជាអ្នកលើកទឹកចិត្តកាលនោះសុំគាត់ទៅហាត់ហើយប៉ាក៏ប្រាប់ថាក្លាហានដែរហ៊ានរំដែរហ៊ានឡើងឆាកដែរខ្ញុំប្រាប់ថាខ្ញុំស្រឡាញ់អញ្ចឹងទៅខ្ញុំប្រកាសជាអាចទៅរួចហើយតែទន្ទឹមនឹងហ្នឹងក៏មានអ្នកទៀតដូចគ្នាដូចម៉ាក់អីក៏គាត់អត់សូវជាពេញចិត្តក្នុងការយើងទៅហាត់រំដែរបើគិតទៅចាប់ដើមហាត់របាំបុរាណតាំងពីឆ្នាំ2009មកដល់សប្តាហ៍ថ្ងៃនេះហើយនៅពេលឆ្នាំ2011គឺខ្ញុំបានហៅឧបករណ៍ទៅប្រទេសថៃខ្ញុំចាប់ដើមហាត់ខ្លួនឯងហាត់តាម YouTube មានចំណល់អីខ្ញុំសួរសិស្សច្បងសួរអ្នកគ្រូដោយតាមរយៈការថតវីដេអូជាដើមផ្ញើជូនគាត់ដើម្បីគាត់ផ្ដល់ comment មកវិញប៉ុន្តែនៅពេលដែលយើងហាត់ខ្លួនឯងយើងហាត់តាម YouTube យើងមើលតាមវីដេអូយើងឃើញគេរំអញ្ចឹងយើងរំអញ្ចឹងតាមគេប៉ុន្តែដល់ពេលយើងយកមកដាក់ពេលខ្លះយើងខុស detail បន្តិចទៀតក្នុងនោះវាមានអ្នកដែលសរសើរយើងនិងអ្នកដែលគាត់ប្រអប់យើងថាយើងធ្វើហ្នឹងក្នុងន័យបំផ្លាញមែននេះព្រោះអីដល់ពេលអញ្ចឹងយើងពេលខ្លះយើងគិតថាយើងស្រឡាញ់ប៉ុន្តែដល់ពេលដែលយើងធ្វើអត់មានការលើកទឹកចិត្តទេណាអញ្ចឹងអាហ្នឹងគឺចម្រុះឲ្យយើងមួយគឺអត់ចង់ធ្វើវាបន្តទៀតទេតែទន្ទឹមនឹងនឹងដែរនៅពេលដែលខ្ញុំអត់ចង់ធ្វើបន្តទៀតខ្ញុំនឹកឃើញថាកូនសិស្សដែលនៅជាមួយខ្ញុំដែលកូនសិស្សខ្មែរដែលនៅប្រទេសថៃហ្នឹងបើអត់មានពីខ្ញុំទៅគាត់ក៏អត់មានពីណាទៀតដែរហើយទន្ទឹមនឹងនឹងដែរមានការលើកចិត្តពីគ្រូរបាំហើយនឹងសិស្សច្បងរបាំមួយចំនួនពេលឡើងឆាកដំបូងភ័យខ្លាំងមែនទែននៅថ្ងៃនោះគឺចាំបានថាពណ៌ម៉ោង11យប់ត្រៀមខ្លួននឹងភ័យស្រាប់តែពេលឡើងលើឆាកពឹបរំអត់ភ័យទេហើយកម្លាំងអត់ដឹងមកពីណាតែរំហើយភ្លាមអស់ពីខ្លួនតែលេងអានោះគឺអារម្មណ៍លើកទី1ដែលចាំឲ្យតែតែប្រាប់កូនសិស្សជំនាន់ក្រោយៗប្រាប់ថាកុំឲ្យភ័យប្រមូលអារម្មណ៍ផ្ដោតទៅលើតួអង្គរបស់យើងមុនពេលយើងរំខ្ញុំចង់ឲ្យអ្នកដែលគាត់និយាយថាគាត់មិនអាចធ្វើបាននឹងឲ្យគាត់សាកល្បងសិនអញ្ចឹងនៅពេលដែលគាត់សាកល្បងម្ដងពីរដងក៏អាចឃើញថាទម្រាំបានខ្លះជាអ្នកល្បងលើឆាកវាពិបាកប៉ុណ្ណាទី1ទី2ទៀតគឺចង់ឲ្យយល់ថាគ្រូគូលបាំគាត់ចាស់ហើយគាត់មានចំណេះគាត់ព្យាយាមផ្ទេរឲ្យយើងអញ្ចឹងក្នុងនាមយើងជាអ្នកស្រឡាញ់ក្នុងនាមជាកូនខ្មែរជំនាន់ក្រោយគួរតែទទួលយកចំណេះដឹងនឹងទាំងអស់ពីគាត់អញ្ចឹងសូមឲ្យយើងចាប់ផ្ដើមព្យាយាមខ្លួនឯងព្យាយាមគិតឡើងវិញថាតើបបធម៌មួយនេះមានតម្លៃប្រពន្ធណាសម្រាប់យើងហើយមួយទៀតគឺចង់ឲ្យខ្វែងជំនាន់ក្រោយបើសិនជាគាត់មិនហាត់មិនអីមែនប៉ុន្តែចង់ឲ្យគាត់ចូលរួមគាំទ្រមានច្រើនប្រភេទតាមរយៈការហាត់ទី1ទី2គឺគាំទ្រតាមរយៈការទទួលសនាអញ្ចឹងទៅបើសិនជាអ្នករបាំគាត់សំដែងលើឆាកតើអត់មានភ្ញៀវមើលអត់មានទស្សនិកជនមើលក៏អត់មានទឹកចិត្តទៀតទេខ្ញុំពាក្យច្រើនខ្ញុំយកពីសកម្មភាពប្រចាំថ្ងៃរបស់ខ្ញុំដូចជាក្បាច់ដែលយើងឃើញមានចាប់ដៃថើបហ្នឹងបើយើងសម័យទៅគឺនៅពេលដែលមនុស្សប្រុសគាត់សុំស្នេហ៍មនុស្សស្រីគឺចឹងគាត់ចាប់ដៃថើបពាក់អញ្ចៀនខ្ញុំឃើញក្បាច់ឡៃហ្នឹងស្អាតចឹងយើងច្នៃវាទៅជាក្បាច់លម្អាំវិញហើយនៅពេលដែលយើងចាប់ដើមធ្វើហើយយើងថតយើងអីហើយយើងផ្ញើទៅជូនគ្រូមើលផ្ញើជូនសិស្សច្បងមើលហើយគាត់នឹង comment មកវិញថានេះកន្លែងនេះធ្វើអញ្ចេះល្អទេកន្លែងនេះមើលទៅអត់សូវស្អាតចឹងទៅយើងយកមកច្នៃមកសាទៀតខ្លួនឯងច្នៃហើយយើងផ្ញើជូនគាត់មើលម្សាទៀតលោដល់គាត់ប្រាប់ថាល្អហើយអញ្ចឹងទៅយើងក៏មានទំនុកចិត្តខ្លួនឯងថាអ្វីដែលយើងធ្វើហ្នឹងវាល្អដើម្បីយើងយកទៅបង្ហាញទីបាន